ខ្ញុំចុចក្តារអក្សរអញ្ចឹងទៅហើយយើងយក style តោះមកទៀតយក heading 1ចុចមកឆ្វេងលើនឹងទៅអញ្ចឹងយើងបាន mode font ដែលយើងកំណត់មិញហ្នឹងទាំងអង់គ្លេសទាំងខ្មែរគឺជាប់ mode font ហ្នឹងឯងតោះណាអូខេបាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូកន្លឹះខ្លីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំលើកយកកន្លឹះមួយតាក់ទងទៅនឹងការកំណត់ mode អក្សរសម្រាប់ចំណងជើងនៅក្នុងកម្មវិធី Microsoft Word បើអញ្ចឹងដើម្បីឲ្យបងប្អូនគ្នាកាន់តែច្បាស់ហ្នឹងគឺខ្ញុំមានទៅលើ file អនុវត្តមួយបើអញ្ចឹងនៅក្នុងនេះឧទាហរណ៍ដូចដែរអ្នកបងប្អូនគ្នាឃើញចំណងជើងមេរៀនរបស់យើងអញ្ចឹងខ្ញុំចង់កំណត់ font កន្លែងហ្នឹងបាទអញ្ចឹងរបៀបដែលយើងកំណត់ជាទូទៅគឺយើងច្រើនតែ select បែបហ្នឹងគឺយើងផ្លាស់ប្ដូរ font នៅក្នុងកន្លែង font style នៅក្នុង home នេះតោះណាអូខេការធ្វើបែបហ្នឹងក៏មិនមែនជាបញ្ហាដែរក៏ប៉ុន្តែធ្វើឲ្យអ្នកទាំងអស់គ្នានឹងគឺប្រើប្រាស់យូរនៅពេលដែលចំណងជើងមេរៀនរបស់យើងច្រើនតោះណាអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំប្រាប់ពីរបៀបមួយនៅក្នុងការកំណត់ font ឬមួយក៏ជ្រើសរើស font ណាមួយដែលយើងចង់បានសម្រាប់ចំណងជើងនឹងយើងកំណត់តែម្ដងហើយយើងអាចប្រើប្រាស់បានរហូតតោះណាអូខេជារបៀបនៅក្នុងការអនុវត្តអញ្ចឹងឧទាហរណ៍ថាចំណងជើងរបស់យើងអញ្ចឹងខ្ញុំ select កន្លែងណាមួយមកបន្តមកទៀតយើងចូលមកកាន់កន្លែង font setting បាទនៅក្នុង home ណា home ហើយ font setting បន្តមកទៀតយើងឃើញចេញផ្ទាំងបែបនឹងមួយនៅត្រង់កន្លែង latin text latin text បានន័យថា font សម្រាប់ភាសាអង់គ្លេសអញ្ចឹងនៅក្នុងនេះខ្ញុំយក time new roman ចុះបាទខ្ញុំដាក់ time new roman តមកទៀតទំហំសម្រាប់ចំណងជើងគឺខ្ញុំយក14ហើយ complete script font សម្រាប់អក្សរខ្មែរអញ្ចឹងសម្រាប់ចំណងជើងខ្ញុំចង់ដាក់អក្សរឆ្លាក់អញ្ចឹងខ្ញុំយកខ្មែរ M1 បាទរបៀបសិក្សាតាមវីដេអូនៅលើ app នៅពេលដែលបងប្អូនបានបង់ប្រាក់រួចរាល់ហើយដើម្បីចូលរៀននៅលើវគ្គសិក្សាដែលបងប្អូនបានទិញគឺចូលមកកាន់មេរៀនរបស់ខ្ញុំរួចជ្រើសរើសវគ្គសិក្សាដែលត្រូវសិក្សាបន្ទាប់មកដល់ផ្ទាំងដែលត្រូវសិក្សាត្រូវចុចចំណុចមេតិកាបងប្អូនអាចសិក្សាមេរៀនទៅតាមលំដាប់លំដោយបានដើម្បីទាញឯកសារបងប្អូនត្រូវចូលទៅកាន់ទីតាំងឯកសារចុច Join Channel Telegram ដើម្បី Download ឯកសារមេរៀនត្រង់ទីតាំងសំណួរបងប្អូនអាចចុច Join Group Telegram គ្រូជំនួយដើម្បីអាចសាកសួរព័ត៌មានពេលមានចម្ងល់ទាក់ទងទៅនឹងមេរៀនបងប្អូនក៏អាចចុចភ្ជាប់ទៅកាន់ផ្នែករដ្ឋបាលប្រសិនបើមានបញ្ហាក្នុងដំណើរការសិក្សាត្រង់ tab ប្រឡងបងប្អូនអាចប្រឡងពេលរដ្ឋបាលមានការជូនដំណឹងយើងខ្ញុំយកខ្មែរ M1 ហើយទំហំយកដូចគ្នាដែរគឺ14បាទហើយបងប្អូនគ្នាកុំភ្លេចពិនិត្យមើលនៅត្រង់កន្លែង font color អញ្ចឹង font color បើសិនជាយើងចង់បានពណ៌ខ្មៅដាក់ពណ៌ខ្មៅមកតោះណាអញ្ចឹងសម្រាប់ font color បានន័យថា alt text ទាំងភាសាអង់គ្លេសទាំងភាសាខ្មែរគឺបានពណ៌ខ្មៅដូចគ្នាដែរតោះណាអញ្ចឹងបន្ទាប់ពីយើងកំណត់បានប៉ុណ្ណឹងហើយបងប្អូនចុច OK នេះមកអញ្ចឹងយើងបាន mode ប៉ុណ្ណឹងអូខេអញ្ចឹងរបៀបនៅក្នុងការ apply ចូលទៅក្នុង heading បងប្អូនគ្រាន់តែចុចនៅលើហ្នឹងមកបាទ select ក៏បានឬមួយក៏ចុចក៏បានដែរបន្តមកទៀតបងប្អូនចូលមកកាន់ home ហើយយើងចូលមកកាន់ style ហើយនៅត្រង់កន្លែង heading នេះតោះអូខេអញ្ចឹងនៅត្រង់កន្លែង heading របស់យើងគឺជាការកំណត់ style សម្រាប់ចំណងជើងតោះអូខេអញ្ចឹងក្នុងហ្នឹងមាន heading 1 heading 2 heading 3ឬក៏ច្រើនទៅតាមតម្រូវការរបស់យើងចង់បានទាំងទៅតោះណា heading 1បានន័យថាជាចំណងជើងរបស់យើងនេះសម្រាប់មេរៀនអញ្ចឹងណាចំណងជើងធំ heading 2ចំណងជើងរួមបន្ទាប់ពី heading 1បើសិនជាមាន heading 3គឺចំណងជើងរួមបន្ទាប់ពី heading 2អញ្ចឹងទៅអញ្ចឹងចូលដល់របៀបកំណត់របស់យើងវិញគឺបងប្អូនគ្រាន់តែចុចម៉ៅស្ដាំរបស់យើងនៅលើ heading 1
បន្តមកទៀតឃើញមានដាក់ថា update heading អូខេខ្ញុំអូមកខាងឆ្វេងនេះអូខេយើង select អញ្ចឹងមកហើយយើងចូល style បន្តមកទៀតយើងចូលមកស្ដាំលើ heading 1រួចយើងយក update heading 1នេះចុចមកឆ្វេងនៅហ្នឹងមកអញ្ចឹង font អក្សរ1ហ្នឹងគឺនឹងចូលទៅកាន់ heading 1ហើយយើងអាចប្រើប្រាស់ mode heading 1ហ្នឹងយើងចង់ដាក់ទៅលើចំណងជើងនៅត្រង់កន្លែងណាមួយក៏ជាប់ mode 1ហ្នឹងដែរអូខេអញ្ចឹងខ្ញុំចុចលើនឹងមកហើយយើងចូលមកកាន់ style ហើយយើង apply heading មកយើងអញ្ចឹងយើងឃើញថាចេញទាំងអស់ហើយបាទខ្ញុំ scroll មកដាក់ខាងក្រោម heading 1បាទចុចដូចគ្នានិយាយរួមយើងចុចកន្លែងណាក៏បានឲ្យតែស្ថិតនៅក្នុងជួរហ្នឹង select ក៏បានចុចក៏បានដែរគឺស្គាល់ថានេះអូខេខ្ញុំចុចកណ្ដាលអក្សរអញ្ចឹងទៅហើយយើងយក style តមកទៀតយក heading 1ចុចមកឆ្វេងលើនឹងទៅអញ្ចឹងយើងបាន mode font ដែលយើងកំណត់មិញហ្នឹងទាំងអង់គ្លេសទាំងខ្មែរគឺជាប់ mode font ហ្នឹងឯងតោះណាអូខេឥឡូវខ្ញុំរកទៅលើចំណងជើងដែលមានភាសាអង់គ្លេសមួយនេះអូខេខ្ញុំចុចលើហ្នឹងហើយយើងចូល style ហើយយើងចូល heading 1អញ្ចឹងគឺយើងឃើញថានៅពេលដែលចំណងជើងរបស់យើងមានអក្សរអង់គ្លេសគឺនឹងចាប់យក mode អក្សរអង់គ្លេសយើងកំណត់មិញហ្នឹងឯងបាទបើសិនជាខ្មែរចាប់យក mode ខ្មែរបាទអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងជួយសម្រួលការងាររបស់អ្នកទាំងអស់គ្នានៅក្នុងការប្រើប្រាស់កម្មវិធី Microsoft Word អរគុណច្រើនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូគន្លឹះខ្លីៗរបស់សាលា Master IT ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ